្រៃត្រង់ព័ត៌មានរុស្ស៊ីថ្លែងថាលោកជូបៃដិននិងនាយករដ្ឋមន្ត្រីអង់គ្លេសប្រហែលជាបានសម្រេចឲ្យអ៊ុយក្រែនអាចបើកការវាយប្រហារលើទឹកដីរបស់រុស្ស៊ីដោយអាវុធរយៈចម្ងាយឆ្ងាយបើទោះជាមិនមានការប្រកាសជាសាធារណៈនិងជាផ្លូវការដោយសេចក្តីថ្លែងការណ៍រួមរបស់លោកបៃដិននិងលោកគីស្តាមើក្រៅនោះរដ្ឋមន្ត្រីក្រសួងការបរទេសរុស្ស៊ីសេហ្គេសរីយ៉ាកោវដែលស្រង់សម្ដីដោយទីភ្នាក់ងារសារព័ត៌មានរុស្ស៊ីតាប់ចុះផ្សាយកាលពីខែទី14កញ្ញានេះលោករីយ៉ាកោវបានអដងថាការពិតពួកបច្ចាំប្រទេសបានធ្វើសេចក្តីសម្រេចចិត្តរួចទៅហើយអំពីការពាក់ព័ន្ធនិងសំណើរបស់ប្រទេសអ៊ុយក្រែនដែលសំសិទ្ធរបស់ពួកបច្ចាំប្រទេសនោះបាក់សិតអ៊ុយក្រែនវាយប្រហារលើទឹកដីរបស់រុស្ស៊ីដោយអាវុធរយៈចម្ងាយឆ្ងាយលោកអនុរដ្ឋមន្ត្រីការបរទេសរុស្ស៊ីសេហ្គេរីយ៉ាកោវយ៉ាងណាមិនបានបញ្ជាក់លម្អិតអំពីសេចក្តីសម្រេចនេះទេប៉ុន្តែគាត់បាននិយាយថាចាប់តាំងពីទីក្រុងមូស្គូប្រមានធន់ធន់ទៅលើពួកបច្ចាំប្រទេសនោះពួកបច្ចាំប្រទេសដូចជាទប់លំនឹងជាមួយនឹងការប្រមានរបស់ទីក្រុងមូស្គូប៉ុន្តែអ្វីៗដូចជាខិតនៅលើសេចក្តីសម្រេចរួចទៅហើយតាមអនុរដ្ឋមន្ត្រីក្រសួងការបរទេសរុស្ស៊ីរូបនេះវានៅសល់ពេលដែរពួកគេធ្វើសកម្មភាពនិងអ៊ុយក្រែនធ្វើសកម្មភាពតែប៉ុណ្ណោះចំពោះការវាយប្រហារដោយអាវុធរយៈចម្ងាយឆ្ងាយរបស់ពួកបច្ចាំប្រទេសមកលើទឹកដីរុស្ស៊ីដែលលោកថាពួកបច្ចាំប្រទេសគ្រាន់តែចង់ឲ្យរុស្ស៊ីផ្ដោតសញ្ញានៃការព្រមានរបស់រុស្ស៊ីតែប៉ុណ្ណោះដែលនេះថាចង់ឲ្យទីក្រុងមូស្គូបន្ថយការព្រមានតែប៉ុណ្ណោះអតីតប្រធានាធិបតីរុស្ស៊ីដែលបច្ចុប្បន្នជានាយករដ្ឋទីមួយនៃក្រុមប្រឹក្សាសន្តិសុខជាតិរបស់ឌីមីតក្រាំប្លាំងឌីមីត្រីមេដវេនឌីវបានប្រមានថារុស្ស៊ីអាចនឹងបាញ់កំទេចរដ្ឋធានីគីវរបស់អ៊ុយក្រែនជាមួយនឹងអាវុធមិនមែនអាវុធនុយក្លេអ៊ែរទីជាការឆ្លើយតបចំពោះអ្វីដែលលោកហៅថាការផ្ដល់អាវុធរយៈចម្ងាយឆ្ងាយពីពួកបច្ចាំប្រទេសបើសិតឲ្យអ៊ុយក្រែនបាញ់ប្រហារលើទឹកដីរបស់រុស្ស៊ីលោកមែនមែនដែលបានថ្លែងថាទីក្រុងមូស្គូបានធ្វើសេចក្តីសម្រេចរួចទៅហើយថាតើត្រូវប្រើអាវុធប្រភេទណាដើម្បីកំទេចរដ្ឋធានីគីវរបស់អ៊ុយក្រែនប៉ុន្តែលោកនៅតែបញ្ជាក់ថាករណីចាំបាច់សូម្បីតែអាវុធនុយក្លេអ៊ែរក៏អាចប្រើបានផងដែរយោងតាមសារព័ត៌មាន The Guardian ក៏បានបញ្ជាក់ផងដែរថាប្រធានាធិបតីសហរដ្ឋអាមេរិកជូបៃដិននិងនាយករដ្ឋមន្ត្រីគីស្តាមើពិតជាបានពិភាក្សាគ្នាអំពីការត្រូវផ្តល់អាវុធរយៈចម្ងាយឆ្ងាយទៅឲ្យអ៊ុយក្រែនដើម្បីបើកសិទ្ធិឲ្យអ៊ុយក្រែនវាយប្រហារអាវុធទាំងនោះចូលខាងក្នុងទឹកដីរបស់រុស្ស៊ីតែយ៉ាងណាមេរដ្ឋនាំនៃប្រទេសពីរនេះមិនបានធ្វើសេចក្តីថ្លែងការណ៍ជាផ្លូវការនោះទេនាយករដ្ឋមន្ត្រីនិចចក្រភពអង់គ្លេសបានប្រាប់អ្នកសារព័ត៌មាននៅឯសេតវិមាននៅទីក្រុងវ៉ាស៊ីនតោនថាលោកពិតជាបានពិភាក្សាគ្នាស៊ីជម្រៅអំពីយុទ្ធសាស្ត្រនៃការជួយប្រទេសអ៊ុយក្រែនជាមួយនឹងប្រធានាធិបតីសហរដ្ឋអាមេរិកជូបៃដិនប៉ុន្តែលោកនៅតែបញ្ជាក់ថាវាមិនមែនជារឿងពិសេសពេកនោះទេបើនិយាយពីការផ្តល់អាវុធរយៈចម្ងាយឆ្ងាយទៅឲ្យអ៊ុយក្រែនហើយបាត់សិទ្ធិឲ្យអ៊ុយក្រែនវាប្រាជ្ញចូលខាងក្នុងទឹកដីរបស់រុស្ស៊ីនោះជាមួយគ្នានេះប្រភពដដែលនេះបានបញ្ជាក់ថាលោកជូបៃដិនបានចរន្តចោលចំពោះការគម្រាមកំហែងរបស់ប្រធានាធិបតីរុស្ស៊ីវ្លាឌីមៀពូទីនដែលថាបើអ៊ុយក្រែនមានសិទ្ធិក្នុងការប្រើប្រាស់អាវុធរបស់ពួកបច្ចាំប្រទេសគឺអាវុធរយៈចម្ងាយឆ្ងាយបញ្ចូលខាងក្នុងទឹកដីរបស់រុស្ស៊ីនោះវាស្មើនឹង NATO ទៅរឹងឲ្យរុស្ស៊ីធ្វើសង្គ្រាមជាមួយនឹង NATO ដែលលោកជូបៃដិនបានថ្លែងដោយចំហថា
ការប្រមានរបស់លោកពូទីនវាមិនមែនជាការចាប់អារម្មណ៍ខ្លាំងចំពោះរូបលោកនោះទេតំណាងប្រធានាធិបតីសហរដ្ឋអាមេរិករូបនេះចង់និយាយថាលោកមិនភ្ញាក់ផ្អើលចំពោះការប្រមានរបស់លោកពូទីននោះទេតែយ៉ាងណាឯកការទូតរបស់រុស្ស៊ីប្រចាំអង្គការសហប្រជាជាតិបានថ្លែងទៅកាន់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិដែលលើកបញ្ជាក់ថាការលុបចោលបំរាមនៃការបាញ់មីស៊ីលចំពោះប្រទេសអ៊ុយក្រែនហើយបានសិទ្ធិឲ្យអ៊ុយក្រែនវាប្រហារដោយបាញ់មីស៊ីលចូលទៅខាងក្នុងទឹកដីរបស់រុស្ស៊ីវាជាការបង្កើននៅភ្នក់ភ្លើងសង្គ្រាមដ៏រីករាយដែរហើយចាំមិនចាំងវាជាសង្គ្រាមដែល NATO រឹងឲ្យសង្គ្រាមនេះធ្លាក់ជាមួយនឹងរុស្ស៊ីជាមួយគ្នានេះមន្ត្រីមន្ទីរប៉ុនដាហ្គុននិងសេតវិមានបានចោទលោកពូទីនថាកំពុងតែធ្វើឲ្យប្រទេសនៃសមាជិក NATO បារម្ភចំពោះការគ្រប់គ្រងទៅលើប្រទេសអ៊ុយក្រែនហើយទាញផលប្រយោជន៍ពីការប្រមានដីមេរនាំអរ៉ាប់ជាច្រើននៅថ្ងៃនេះបានចេញសេចក្តីថ្លែងការណ៍ដោយវាបន្ថោកការប្រមានរបស់លោកពូទីនវិជ្ជាអរ៉ាប់មន្ត្រីនៃប្រទេសប៉ូឡូនដូណាស្តាក់បាននិយាយថារូបលោកមិនចាប់អារម្មណ៍ចំពោះការគំរាមរបស់លោកពូទីននោះទេហើយថាស្ថានភាពលំបាកវាពិតជាមាននៅចំពោះមុខយើងនេះទៅហើយប៉ុន្តែការប្រមានរបស់ទីក្រុងមូស្គូគ្មានអ្វីដែលយើងត្រូវកត់ត្រាទុកនោះទេលោកប្រធានាធិបតីរុស្ស៊ីវ្លាឌីមៀរពូទីនកាលពីថ្ងៃប្រហ័បានចេញសារប្រមានចេញពីទីក្រុងមូស្គូដោយប្រមានថាបើពួកបច្ចាំប្រទេសទាំងឡាយណាផ្ដល់អាវុធរយៈចម្ងាយឆ្ងាយទៅឲ្យអ៊ុយក្រែនហើយអ៊ុយក្រែនបាញ់ប្រាអាវុធនោះចូលខាងក្នុងទឹកដីរបស់រុស្ស៊ីវានឹងនាំទៅរកសង្គ្រាមនៅអឺរ៉ុបពេញទំហឹងគឺសង្គ្រាមរុស្ស៊ីជាមួយនឹង NATO ហើយចាំមិនចាំងវានឹងទាញទៅរកសង្គ្រាមលោកលើកទី3ដែលរុស្ស៊ីត្រូវតែប្រើប្រាស់អាវុធនុយក្លេអ៊ែរអ្វីដែលនាំឲ្យលោកវ្លាឌីមៀរពូទីនប្រមាថដូចនេះគឺបន្ទាប់ពីប្រធានាធិបតីអ៊ុយក្រែនវ្លាឌីមៀរសេឡែនស្គីបានស្នើយ៉ាងទទូចជាពិសេសលោកបានស្នើនៅចំពោះមុខរដ្ឋមន្ត្រីការបរទេសនៃប្រទេសអង់គ្លេសនិងរដ្ឋមន្ត្រីការបរទេសនៃសហរដ្ឋអាមេរិកដែលបានទៅជួបលោកសេឡែនស្គីផ្ទាល់នៅរដ្ឋធានីគីវហើយពេលនោះហើយដែលលោកសេឡែនស្គីបានស្នើឲ្យរដ្ឋមន្ត្រីការបរទេសនៃប្រទេសមហាអំណាចពីរនេះធ្វើសេចក្តីសម្រេចក្នុងការផ្តល់សិទ្ធិឲ្យអ៊ុយក្រែនបាញ់ប្រាគ្រាប់មីស៊ីលរយៈចម្ងាយឆ្ងាយដែលជាជំនួយរបស់សហរដ្ឋអាមេរិកនិងអង់គ្លេសនិងប្រទេសផ្សេងផ្សេងទៀតដើម្បីវាយប្រហារលើគោលដៅជាច្រើននៅខាងក្នុងទឹកដីរបស់រុស្ស៊ីហើយក៏ចាំពេលដែរពួកបច្ចាំប្រទេសមួយចំនួនបានយល់ព្រមឲ្យអ៊ុយក្រែនប្រើសិទ្ធិការពារខ្លួនជាមួយនឹងការវាយប្រហារដោយអាវុធរបស់ពួកគេចូលខាងក្នុងទឹកដីរបស់មហាអំណាចនេះលោកសេឡែនស្គីបានថ្លែងថាបើមានអាវុធរយៈចម្ងាយឆ្ងាយហើយអាចបាញ់ចូលខាងក្នុងទឹកដីរបស់រុស្ស៊ីវាមានផលប្រយោជន៍ខ្លាំងសម្រាប់កងទ័ពអ៊ុយក្រែនដែលទប់ទល់ការវាយលុកបានប្ររបស់កងទ័ពរុស្ស៊ីហើយមិនអរុស្ស៊ីអាចវាយបំបែកទីតាំងជួរជឿរបស់អ៊ុយក្រែនបានទៀតនោះទីចាំមិនចាំងគឺអ៊ុយក្រែនបាញ់កំទេចសពីវរបស់រុស្ស៊ីមុននឹងដឹកឆ្លងចូលព្រំដែនរបស់អ៊ុយក្រែនលោកប្រធានាធិបតីអ៊ុយក្រែនវ្លាឌីមៀរ ហ្សេឡែនស្គីត្រូវការបង្ថាលោកនឹងជួបលោកជូបៃដិនផ្ទាល់ជួបនឹងនាយករដ្ឋមន្ត្រីអង់គ្លេសគីស្ទើម័រនៅឯមហាសន្និបាតអង្គការសហប្រជាជាតិដែលកំពុងប្រព្រឹត្តទៅនៅពេលនេះនៃទីក្រុងយូចកយករដ្ឋមន្ត្រីនៃប្រទេសអង់គ្លេសគីស្ទើម័របានបញ្ជាក់ថាលោកនឹងលើកឡើងអំពីសំណើរ
បោះប្រធានាធិបតីអ៊ុយក្រែនដែលសឹមសឹកប្រប្រាស់អាវុធយុទ្ធចម្ងាយឆ្ងាយរបស់ NATO វាប្រាទៅលើទឹកដីរុស្ស៊ីគឺនៅចំពោះមុខមេរ៉ាមជីច្រើនរបស់ពួកបញ្ចម្ពទីដែលមកជួបជុំគ្នានៅឯមហាសន្និបាតអង្គការសហប្រជាជាតិនៅពេលនេះហើយលោកសង្ឃឹមថានឹងមានការដោះដូរជំហរគ្នាហើយឈានទៅដល់ការសម្រេចគ្រប់ទិសទីមិនត្រឹមតែការធ្វើសេចក្តីសម្រេចជាលក្ខណៈទ្វេភាគីនោះទេគឺវាអាចមានភាគីពាក់ព័ន្ធច្រើនទៀតចូលរួមសម្រេចប៉ុន្តែអនុរដ្ឋមន្ត្រីក្រសួងការបរទេសរបស់រុស្ស៊ីសេរីរីយ៉ាកៅនៅតែអានថាជាពិតលោកជូបៃដិននិងនាយករដ្ឋមន្ត្រីចក្រភពអង់គ្លេសបានធ្វើសេចក្តីសម្រេចដែលផ្ដល់ដំណឹងទៅឲ្យរដ្ឋាភិបាលគៀវរួចទៅហើយអំពីការធ្វើសេចក្តីសម្រេចរបស់ពួកគេដែលបានសិទ្ធឲ្យក្រុមគៀវបាញ់ប្រហារអាវុធរយៈចម្ងាយឆ្ងាយចូលខាងក្នុងនៃទឹកដីរបស់រុស្ស៊ីតែសូមជម្រាបថាអាវុធរយៈចម្ងាយឆ្ងាយដែលសហរដ្ឋអាមេរិកអង់គ្លេសបារាំងបញ្ជូនទៅឲ្យអ៊ុយក្រែនគឺមាននៅក្នុងដៃរបស់អ៊ុយក្រែនរួចទៅហើយនេះដូចជាមីស៊ីលអាតាក់ចំនួនរបស់សហរដ្ឋអាមេរិកមីស៊ីលស្ទមសាប់ដូចំនួនរបស់អង់គ្លេសនិងបារាំងដែលមីស៊ីលនេះវាអាចរត់បានពី300គីឡូម៉ែត្រឡើងទៅហើយបើវាបិណ្ឌនៅក្បែរព្រំដែនរបស់អ៊ុយក្រែនគឺវានឹងរត់ចូលជម្រៅជ្រៅក្នុងទឹកដីរបស់រុស្ស៊ីបានដល់ទៅ300គីឡូម៉ែត្រហើយចាំមិនចាំមូលដ្ឋានទ័ពអាការរបស់រុស្ស៊ីជាពិសេសគឺជនហត្ថម៉ាររបស់រុស្ស៊ីដែលថាត់នៅទីនោះអាចនឹងរំកាវិញប្រហាចំណងដីសារនេះហើយបានជាទីក្រុងមូស្គូបារម្ភខ្លាំងពីការដែរមីស៊ីលរយៈចម្ងាយឆ្ងាយរបស់ពួកបច្ចេកប្រទេសនេះអាចអ៊ុយក្រែនប្រប្រាស់មានប្រសិទ្ធភាពក្នុងការបាញ់កំទេចទីតាំងឈលជើងរបស់កងទ័ពរុស្ស៊ីនៅខាងក្នុងទឹកដីអាល់បារស៊ីហើយជាពិសេសគឺបារម្ភពីការបាញ់ចំនិងកំទេចយន្តហោះចម្បាំងអាល់បារស៊ីដែលខាត់វិញប្រហាលើទឹកដីនៃប្រទេសអ៊ុយក្រែនអ្វីដែលទីក្រុងមូស្គូបារម្ភគេគឺសហរដ្ឋអាមេរិកកំពុងតែរៀបចំកញ្ចប់ជំនួយនិងបញ្ជូនគ្រាប់វិស័យរយៈចម្ងាយឆ្ងាយមួយប្រភេទទៀតគឺមីស៊ីលចាំដែលវាអាចរត់បាន1000គីឡូម៉ែត្រនោះទៅឲ្យអ៊ុយក្រែនហើយសេចក្តីសម្រេចនៃការបញ្ជូនមីស៊ីលនេះទំនងទីក្រុងវ៉ាស៊ីនតោនសម្រាប់រុទ្ធទៅហើយ